អ្នកប្រើប្រាស់តើអ្នកចង់បានអ្វីមិនច្រើនទេខ្ញុំគ្រាន់តែមានសំណួរមួយចំនួនឆ្លើយតាមពិតឬអ្នកនឹងមិនចាក់ចេញនៅថ្ងៃនេះតើអ្នកជាសំណួរអ្វីភរិយារបស់ Dave ហេតុអ្វីបានជាអ្នកចង់ដឹងជាការប្រសើរណាស់គ្រាន់តែឆ្លើយខ្ញុំថាបើឬទេបើមិនអញ្ចឹងទេខ្ញុំនឹងសម្លាប់អ្នកគាត់គឺជាស្ត្រូវរបស់ Dave ទេហាហាហាអូអ្នកកំពុងនិយាយកុហកJeff ហៅអ្នកថាជាប្រពន្ធរបស់គាត់ប៉ុន្តែអ្នកនៅតែបដិសេធថាអ្នកជាអ្នកកុហកហាហាហាស្មោះត្រង់ឬខ្ញុំនឹងធ្វើឲ្យប្រកាសថាអ្នករងទុក្ខ Mr. Quinn គម្រោងនេះនៅតែត្រូវបានកំណត់ខ្ញុំបានផ្ញើផែនការខែក្រោយទៅអ្នកវាយឺតពេលហើយមិនទាន់ Tessa ត្រឡប់មកវិញទេខ្ញុំគិតថានាងនៅទឹកក្តៅលោកម្ចាស់ Quinn ខ្ញុំគិតថានេះគឺជាលោកស្រី Quinn មិនបានមកទីនេះតើអ្នកប្រកាសទេថាវាជារបស់នាងខ្ញុំបានដោះស្រាយទាំងអស់របស់អ្នកនិងលោកស្រីវត្ថុរបស់ Quinn គ្មាននរណាម្នាក់មានទេShit ណែនាំ Vela ឲ្យបង្ខំឲ្យបើកបន្ទប់ទាំងអស់ដើម្បីស្វែងរក Tessa យល់ព្រមអ្នកដឹងថាខ្ញុំជាប្រពន្ធរបស់ Dave ហេតុអ្វីបានជាធ្វើឲ្យខ្ញុំបែបនេះតើអ្នកមិនខ្លាចឆ្លងហាក់ស្ត្រីទេហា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 ខ្ញុំបានបាត់បង់អ្វីទាំងអស់មានអីត្រូវខ្លាចហាហាដែលបានបញ្ជូនអ្នកឡាណាអានឹងអ្នកពិតជាឆ្លាតណាស់ប៉ុន្តែវាយឺតពេលហើយតើអ្នកកំពុងធ្វើអ្វីផងដែរអ្នកហ៊ាននឹងស្វែងយល់ជួយដោះលែងខ្ញុំទៅដោះលែងខ្ញុំជួយដោះលែងខ្ញុំទៅផងដែរឥឡូវនេះខ្ញុំអាចរីករាយជាមួយអ្នកបងណាដែលត្រូវការ account CapCut Pro យកទៅប្រើប្រាស់ធ្វើការជាប្រចាំក៏យកទៅប្រើប្រាស់ការងារកាត់តអញ្ចឹងបើចង់ប្រើ Pro ហើយមិនចង់ចំណាយលុយច្រើនទៅកាន់ platform ក្នុង platform អញ្ចឹងអាចនឹងមួយខែអញ្ចឹងតម្លៃខ្ពស់បន្តិចណាតែបើសិនជាបងចង់បាន account CapCut Pro យកទៅប្រើប្រាស់តម្លៃធូរថ្លៃអាចទំនាក់ទំនងមកកាន់ admin បានណាហើយបញ្ជាក់ថា account CapCut Pro នេះគឺអាចប្រើប្រាស់ជាមួយ mobile ក៏បានជាមួយនឹង PC ក៏បានដែរប្រើប្រាស់បានពីរបាន mobile មួយនិង PC មួយបងគ្រាន់តែអាច Telegram មក admin មកចូលទៅកាន់ Telegram បើរួចហើយវាយកន្លែងប៊ូតុងស្វែងរកបើប៊ូតុង search ខាងលើហ្នឹងដាក់ user មកដាក់ add មកហើយវាយពាក្យថា tick unsert 26បាទប៉ុណ្ណឹងបានហើយឃើញ account admin នៅខាងក្រោមនេះណាយល់ហើយទេសាទូរស័ព្ទទៅវិជ្ជបណ្ឌិត Eric ទេសាវិជ្ជបណ្ឌិតតើកូនរបស់ខ្ញុំមិនអីទេកូនតើអ្នកមានផ្ទៃពោះនាងមិនមានផ្ទៃពោះទេខ្ញុំបានធ្វើតេស្តមានផ្ទៃពោះហើយវាបង្ហាញពីបន្ទាត់អ្នកមិនបានធ្វើតេស្តលើកទី2ទេការធ្វើតេស្តទាំងនោះមិនអាចបិទបានទេប្រសិនបើពួកគេផុតកំណត់ខ្ញុំបានពិនិត្យ2ដងហើយអ្នកមិនមានផ្ទៃពោះទេអ្នកគ្រាន់តែរបួសស្រាលសម្រាប់ចុះអ្នកនឹងសុខសប្បាយជាទេអរគុណខ្ញុំរក្សាភាពស្ងៀមស្ងាត់នេះជាយូរមកហើយទើបដឹងថាវាជាកំហុសហេតុអ្វីបានជាអ្នកលាក់វាពីខ្ញុំមិនចង់ឲ្យអ្នកដឹងទេអ្នកនឹងសុំឲ្យខ្ញុំរំលូតកូនខ្ញុំនឹងរំភើបចិត្តពេលដឹងថាអ្នកមានផ្ទៃពោះហេតុអ្វីបានជាខ្ញុំសុំឲ្យអ្នករំលូតកូនត្រូវហើយអូហេឈឺអីហ្នឹងជាជាងផ្ដោតលើខ្ញុំអ្នកគួរតែសួរឡានថាហេតុអ្វីបានជានាងប្រឆាំងខ្ញុំយ៉ាងនេះតើនេះមានអ្វីតាក់ទងនឹងនាងដែលនៅតែបិទបាំងសម្រាប់នាងបុរសនោះបានសារភាពខ្លួនឯងតើអ្នកកំពុងនិយាយអំពីអ្វីបុរសនោះត្រូវបានបញ្ជូនដោយឡានទម្លាក់ទង្វើលោកខ្វេងខ្ញុំបានសួរចម្លើយគាត់បុរសនោះជាអ្នកបើកបរឡានហើយគាត់បានសារភាពថាគាត់ត្រូវបានណែនាំដោយឡានឲ្យធ្វើបាបលោកស្រី
ខ្វែងវាជារបស់នាងម្ដងទៀតតើអ្នកជឿទេថាខ្ញុំមិនបានបង្កាច់បង្ខូច crush របស់អ្នកและណាស្រឡាញ់ខ្ញុំតាំងពីពេលណានាងមិនមែនជា crush របស់អ្នកទេខ្វែងអ្នកគឺជាម្នាក់លោកស្រី Queen កំពុងមានស្នេហាខ្ញុំអ្នកតែងតែជាស្នេហារបស់ខ្ញុំលោក Queen តែងតែហៅអ្នកថាជាតារាចាប់តាំងពីអ្នកបានជួយសង្គ្រោះគាត់ពីគ្រោះថ្នាក់ចរាចរណ៍នោះកាលពី3ឆ្នាំមុនអូខ្ញុំយល់ខុសអស់ហើយដូច្នេះហេតុផលដែលអ្នកបានឆ្ងាយបន្ទាប់ពីពួកយើងរៀបការគឺដោយសារអ្នកគិតថាខ្ញុំចូលចិត្តឡានអ្នកធ្លាប់ចិត្តស្និទ្ធជាមួយឡានខ្ញុំគិតថារាល់ពេលដែលនាងចូលចិត្តខ្ញុំប្រកាសជាជៀសវាងនាងខ្ញុំសុំទោសដែលខ្ញុំយល់ខុសលោកខ្វែងលោកស្រីខ្វែងខ្ញុំរីករាយណាស់ដែលអ្វីត្រូវបានដោះស្រាយប៉ុន្តែខ្ញុំគិតថាវាដល់ពេលដែលអ្នកទាំងពីរត្រូវចេញផ្សាយជាសាធារណៈដើម្បីជៀសវាងបញ្ហានេះនៅពេលអនាគតអ្នកនិយាយត្រូវហេតុអ្វីមិនប្រើពិធីបិទនៅថ្ងៃចុងក្រោយនៃការកសាងក្រុមដើម្បីបង្ហាញអត្តសញ្ញាណរបស់អ្នកជាសាធារណៈខ្ញុំមិនអីទេខ្ញុំនឹងមិនទុកឲ្យឡានកិច្ចចេញពីការធ្វើបាបអ្នកទេខ្ញុំនឹងឲ្យនាងមកចូលរួមពិធីហើយអ្នកនឹងត្រូវសហការជាមួយខ្ញុំតើអ្នកធ្ងន់ធ្ងរទេដែលពួកគេបានលែងលះគ្នារួចហើយបាទសូមមើលរឿងនេះ Mr. Queen បានធ្វើជាសាក្សីខ្ញុំជាមួយ Tessa ហើយឲ្យនាងចុះហត្ថលេខាលើឯកសារលែងលះនៅយប់នោះ Tessa ត្រូវបានបណ្តេញចេញពី Joval ឥឡូវនេះអ្នកបានធ្វើការងារដ៏អស្ចារ្យយកកាតនេះចេញហើយមិនត្រឡប់មកវិញទេតើអ្នកយល់ទេអរគុណកញ្ញា Harris កុំបារម្ភអីខ្ញុំច្បាស់ជារលាយបាត់ដូចខ្យល់តើអ្នកបាននិយាយអ្វីដែលយើងបានប្រាប់អ្នកបាទខ្ញុំបានធ្វើខ្ញុំបាននិយាយអ្វីគ្រប់យ៉ាងដែលអ្នកបានប្រាប់ខ្ញុំនាងបានជឿជាក់រួចទៅហើយថានេះជាកាតដែលនាងបានឲ្យខ្ញុំនោះជាការចូលចិត្តជាងយើងនឹងកាន់តែធូរស្រាលនៅពេលនេះចាប់តាំងពីអ្នកប្រែចិត្តដោយស្មោះតោះទៅគេអ្វីដែលនាំអ្នកមកទីនេះគ្រូពេទ្យបាននិយាយថាខ្ញុំស្ទើរតែជាសះស្បើយហើយអាចនឹងចេញនៅថ្ងៃស្អែកខ្ញុំរីករាយដែលអ្នកសុខសប្បាយខ្ញុំសូមទោសចំពោះការលំបាកដែលអ្នកបានឆ្លងកាត់នាពេលថ្មីនេះអូហាហាអ្នកបានសន្យាថានឹងទទួលខុសត្រូវចំពោះខ្ញុំតើអ្នកមានគម្រោងធ្វើវាដោយរបៀបណានោះហើយជាមូលហេតុដែលខ្ញុំមកទីនេះនៅថ្ងៃនេះចូលចិត្តព្រឹត្តិការណ៍កសាងក្រុមប្រចាំឆ្នាំរបស់ក្រុមហ៊ុននឹងធ្វើឡើងនៅ Moonlightville អ្នកបានធ្វើការនៅ Queencore អស់រយៈពេល2ឆ្នាំហើយបានចូលរៀនទាំង2ឆ្នាំកុំខកខានវានៅឆ្នាំនេះខ្ញុំមានការភ្ញាក់ផ្អើលសម្រាប់អ្នកតើអ្វីទៅជាការភ្ញាក់ផ្អើលខ្ញុំមានអារម្មណ៍ថាអ្នកមានអារម្មណ៍ចំពោះខ្ញុំអស់ជាច្រើនឆ្នាំមកនេះទើបតែថ្មីនេះខ្ញុំដឹងថាប៉ុន្មានអ្នកមានន័យចំពោះខ្ញុំនោះហើយជាមូលហេតុដែលខ្ញុំស្នើឲ្យអ្នកធ្ងន់ធ្ងរល្ងងពេលណាទើបខ្ញុំកុហកអ្នកហាហាដែលទីបំផុតអ្នកនឹងស្នើឲ្យខ្ញុំមិនអីទេជួបគ្នាល្ងាចស្អែកសម្រាប់ឲ្យបានច្រើនដូច្នេះអ្នកស្ថិតក្នុងទម្រង់កម្ពុជាសម្រាប់ព្រឹត្តិការណ៍នេះហាំខ្ញុំពិតជានឹងស្លៀកពាក់និងចូលរួមដោយស្ទីលតើវាជាការពិតដែលលោកគ្រូ Queen ស្នើទៅអ្នកនៅថ្ងៃនេះអ្នកនឹងដឹងក្នុងពេលឆាប់នេះវាត្រូវតែជាការពិតដូច្នេះហើយ Mr. Queen បានលាក់បាំងអាពាហ៍ពិពាហ៍របស់គាត់ជាយូរមកហើយឥឡូវនេះគាត់បានលាតត្រដាងអត្តសញ្ញាណប្រពន្ធគាត់ហើយអបអសាទរ Mr. Queen បានមកដល់ហើយទេវអ្នកនៅទីនេះខ្ញុំបានរៀបចំការភ្ញាក់ផ្អើលវានឹងមកទីនេះក្នុងពេលឆាប់នេះតើអ្នកកំពុងតែស្នើមកខ្ញុំឥឡូវនេះខ្ញុំមិនដែលរំពឹងថា Chester នឹងមើលទៅស្រស់ស្អាតនេះទេនៅពេលនាងស្លៀកពាក់នាងស្រស់ស្អាតអ្នកទទួលបាន Tessa នេះ
ខ្ញុំមិនដែលរំពឹងថា Miss Gray មិនត្រឹមតែលេងឧបករណ៍បុរាណប៉ុណ្ណោះទេប៉ុន្តែក៏ស្ដាប់ទៅអស្ចារ្យណាស់នៅលើវីយូឡុងបាតវាស្ដាប់ទៅអស្ចារ្យណាស់មិនត្រូវបានថែសបណ្ដេញចេញពីយោទេអត់ធ្មត់អ្នករាល់គ្នាខ្ញុំចង់ប្រកាសអំពីអ្វីមួយជាលក្ខណៈបុគ្គលនៃថ្ងៃដ៏អស្ចារ្យនេះខ្ញុំនឹងណែនាំមនុស្សម្នាក់ដែលសំខាន់ដល់អ្នកទាំងអស់គ្នាអ្នកនៅទីនេះប៉ុន្តែមិនថាអ្នកព្យាយាមបង្ហាញប៉ុណ្ណានោះទេវានឹងមិនដំណើរការទេខ្ញុំនឹងក្លាយជាអ្នកដែលចាប់អារម្មណ៍ចាប់ពីពេលនេះទៅគ្រប់គ្នាជួបប្រពន្ធខ្ញុំឆែសសួស្ដីអ្នកទាំងអស់គ្នាកញ្ញា Gray ដូច្នេះអ្នកគឺជាមនុស្សដែលលោក Queen រៀបការដោយសម្ងាត់ខ្ញុំដឹងថាខ្ញុំនិយាយត្រូវអំពីលោក Queen និងកញ្ញា Gray ជាជាងគ្រាន់តែជាមិត្តរួមការងារហាហាសូមទោសអ្នកទាំងអស់គ្នាយើងចង់រក្សាអ្វីដែលទៀបដូច្នេះយើងលាក់ទំនាក់ទំនងរបស់យើងទេវមិនមែនជាអ្នកមានគម្រោងប្រកាសការភ្ជាប់ពាក្យរបស់អ្នកមកកាន់ខ្ញុំតើអ្នកមិនបានលែងលះនាងរួចហើយទេហេតុអ្វីបានជាខ្ញុំគួរលែងលះនាងតើអ្នកចង់ឲ្យខ្ញុំបោះបង់ Tessa ដោយសារតែអ្នកជួលសែមមកយាយីនាងវាមិនមែនជាខ្ញុំទេកាលពីម្សិលមិញអ្នកបានប្រាប់ខ្ញុំថាអ្នកចង់ស្នើវាគ្រាន់តែជាការនាំខ្ញុំមកទីនេះវាមិនមែនទេប្រសិនបើខ្ញុំមិនបាននិយាយនោះអ្នកនឹងមិនជឿខ្ញុំទេខ្ញុំមិនបានធ្វើរឿងបែបនេះទេនាងនៅពីក្រោយគេដូច្នេះអ្នកពិតជាគិតថាអ្នកអាចបោកខ្ញុំបានខ្ញុំមិននឹកស្មានថាឡាននៅខ្លាចជាបែបនេះទេនាងពិតជាគ្មានបេះដូងនិងអាក្រក់លោកសែមកំពុងស្ថិតនៅក្នុងប៉ុស្តិ៍ប៉ូលីសអ្វីទាំងអស់ដែលអ្នកបានប្រាប់គាត់កិច្ចព្រមព្រៀងដែលអ្នកបានធ្វើគឺត្រូវបានចងក្រងជាឯកសារបើអ្នកមិនជឿខ្ញុំអាចនាំគាត់មកទីនេះដើម្បីចង្អុលបង្ហាញអ្នកនៅទីនេះខ្ញុំឆ្ងល់ថាហេតុអ្វីបានជាសែមមានវាងាយស្រួលមើលដូច្នេះពណ៌ពិតរបស់អ្នកត្រូវបានលាតត្រដាងនៅទីបំផុតខ្ញុំទទួលស្គាល់ថាខ្ញុំបានប្រព្រឹត្តដោយចេតនាប៉ុន្តែយេវសេចក្តីស្រឡាញ់របស់ខ្ញុំចំពោះអ្នកគឺពិតប្រាកដតើខ្ញុំត្រូវនិយាយរឿងនេះប៉ុន្មានដងខ្ញុំឃើញតែអ្នកជាបងស្រីអ្វីដែលខ្ញុំចូលចិត្តគឺឆេសជានិច្ចមិនមែនអ្នកទេខ្ញុំលះបង់ច្រើនណាស់សម្រាប់អ្នកនាងគ្រាន់តែជាជនក្បត់ជាតិប៉ុណ្ណោះប្រវត្តិនិងឋានៈរបស់នាងខ្លីគ្រប់មធ្យោបាយបើធៀបនឹងខ្ញុំអ្វីដែលធ្វើឲ្យនាងសុំនឹងការស្រឡាញ់របស់អ្នកអ្វីដែលធ្វើឲ្យនាងសុំនឹងការស្រឡាញ់របស់អ្នកគ្រួសារអត្តសញ្ញាណផ្ទៃខាងក្រោយនិងស្ថានភាពគ្មានអ្វីសម្រាប់ខ្ញុំចូលចិត្តនាងសម្រាប់នាងជានរណាសូម្បីតែការខ្វះខាតរបស់ពួកគេគឺជាគុណសម្បត្តិដែលជំរុញឲ្យខ្ញុំប្រេកផ្សៃដោយការស្រឡាញ់ឆេសហេតុអ្វីបានជាអ្នកមានសំណាងដូច្នេះវាជាកំហុសរបស់អ្នកហេតុអ្វីបានជាអ្នកទទួលបានអ្វីដែលខ្ញុំមិនអាចទទួលបានក្នុងជីវិតនេះและអ្នកពិតជាអស់សង្ឃឹមណាស់ដំបូងឡើយខ្ញុំចង់មានភាពធូរស្រាលជាមួយអ្នកដោយសារទំនាក់ទំនងគ្រួសារប៉ុន្តែអ្នកមិនបានបង្ហាញវិបដិសារីណាមួយនៅក្នុងករណីនោះកុំបន្ទោសខ្ញុំថាជាមនុស្សគ្មានមេត្តាតើអ្នកកំពុងធ្វើអ្វីជូនដំណឹងដល់អ្នកគ្រប់គ្នា Queen Corp នឹងចាប់ផ្ដើមយុទ្ធនាការទ្រង់ទ្រាយពេញលេញប្រឆាំងនឹងក្រុមហ៊ុន Harris Corp បញ្ចប់កិច្ចសហប្រតិបត្តិការទាំងអស់នៅថ្ងៃនេះគេអ្នកមិនអាចធ្វើដូច្នេះទេយកនាងទៅឆ្ងាយដេវខ្ញុំសូមទោសនាងសូមកុំធ្វើបែបនេះដាក់ខ្ញុំដេវខ្ញុំសូមទោសចំពោះរឿងដែលបង្កឡើងដោយរឿងផ្ទាល់ខ្លួនរបស់ខ្ញុំបន្ទាប់ពីពិធីជប់លៀងរួចខ្ញុំនឹងឈប់សម្រាកគ្រប់គ្នាដើម្បីបញ្ចូលធម៌ពលអស្ចារ្យសូមអរគុណម្ចាស់កត្រីអរគុណ Mr. Queen អរគុណប្រសិនបើអ្នកចង់អរគុណនរណាម្នាក់សូមអរគុណ Mrs. Queen អរគុណលោកស្រី Queen លោកស្រីខុញចុះយ៉ាងណាចំពោះការថាបនាងថាបគាត់ថាបបិទវាដោយថាបនាងថាបគាត់បាត់ឲ្យនាងថាបវបាត់